បាទសួស្តីអ្នកទាំងអស់គ្នាដែលកំពុងតែសិក្សាភាសាកូរ៉េបាទតោះមករៀនជាមួយនឹងវេយ្យាករណ៍នឹងវេយ្យាករណ៍មួយនេះដែរគឺសូមផ្ញើជូនដល់បងបងនិងបងប្អូនដែលយល់មិនទាន់ច្បាស់អំពីវេយ្យាករណ៍មួយដែលគេថាកិរិយាសព្ទបូកជាមួយនឹងអអាអាអជូស៊ីកេតសយោដែលយើងមានន័យថាតើអាចណាតើអាចជួយកិរិយាសព្ទបានដែរឬទេបានដែរទេអញ្ចឹងបងប្អូនតើអាចជួយកិរិយាសព្ទបានដែរឬទេតើអាចជួយកិរិយាសព្ទបានទេអញ្ចឹងណាតើយើងមកមើលកែឧទាហរណ៍ពី3ប្រយោគដើម្បីឲ្យយើងយល់ច្បាស់ពីស្ថានភាពដែលយើងត្រូវនិយាយហើយនឹងយើងត្រូវប្រើប្រាស់ហ្នឹងឯងគឺគេថាគេសន្ទនាគ្នានេះណាសាជីនចំជីកជួយស៊ីកេសយោតើអាចជួយថតរូបឲ្យខ្ញុំបន្តិចបានទេណាតើអាចជួយថតរូបឲ្យខ្ញុំបន្តិចបានទេតើអាចជួយថតរូបឲ្យខ្ញុំបន្តិចបានដែរឬទេសូមទោសខ្ញុំសូមបរិយាវាធំបន្តិចដើម្បីឲ្យបងប្អូនមើលទៅច្បាស់អូខេហ្នឹងហើយនេះមកពាក្យដើមរបស់វាគឺសាជីនចំជីកតាសាជីនចំជីកតានេះបើយើងចង់ដាក់នឿលក៏បានសាជីនឿលចំជីកជូស៊ីកេសយោក៏បានដែរហ្នឹងហើយប៉ុន្តែនេះក៏យើងត្រូវដាក់ឈ្នាប់កិរិយាសព្ទដែរក៏ប៉ុន្តែយើងមិនចាំបាច់ដាក់ក៏បានហ្នឹងហើយសាជីនចំសាជីនឿលចំអញ្ចឹងក៏បានដែរសាជីនឿលចំជីកជូស៊ីកេសយោមួយពាក្យដើមវាគឺសាជីនចំជីកតាពាក្យដើមវាដែលយើងបកថាជួយថតរូបបន្តិចណាអ่ะសំទោសថតរូបបន្តិចនេះពីនេះមកនេះពីនេះមកណាជួយថតរូបបន្តិចអ่ะច្រឡំជួយថតរូបបន្តិចតែម្ដងតតែយើងបូកជាមួយនឹងអអាជូស៊ីកេតសយោបានវាទៅជាជួយនេះពាក្យដើមវាតែប៉ុណ្ណេះទេហើយយើងបូកជាមួយនឹងទម្រង់អអាយោជូស៊ីកេតសយោអូខេតើយើងយល់ច្បាស់ណាតើយើងទៅក្រោមទៀតនេះគេថាណែវាធំពេកបងប្អូននៅពេលនេះបានតោះវាទៅថានេះឆ្លើយថាណែជីកទ្រីលកេយោនេះស្មើនឹងអអាទ្រីលកេយោនឹងគឺនឹងស្មើនឹងពាក្យថាជួយវាមានមួយទៀតគឺអអាជុលកេយោអអាជុលកេយោនឹងស្មើគ្នាក៏ប៉ុន្តែនេះវាគ្រាន់តែថាវាគួរសមជាងអអាជុលកេយោទេយើងប្រើទ្រីលកេយោអអាទ្រីលកេយោនេះគឺវាគួរសមជាងអអាជូទ្រីលកេយោអូខេអញ្ចឹងអ្នកដែលកំពុងតែសិក្សាភាសាកូរ៉េដែលចេះវេយ្យាករណ៍ខ្លះក៏យើងអាចយល់បានដែរវេយ្យាករណ៍មួយនេះហ្នឹងហើយនេះមកពាក្យដើមមកវាគឺជីកតាមានន័យថាជីកថតរូបន័យថាថតបូកជាមួយនឹងអអាទ្រីលកេយោដែលយើងមានន័យថានឹងជួយថតឲ្យណាខ្ញុំថតជូនឬក៏ខ្ញុំនឹងថតឲ្យអូខេតើទៅមុខទៀតគេថាចំមូនចំយរជូស៊ីកេតសយោតើអាចឲ្យតើអាចជួយបើកទ្វារខ្ញុំបន្តិចបានដែរឬទេអញ្ចឹងណាតើអាចជួយបើកទ្វារខ្ញុំបន្តិចបានទេតើអាចជួយបើកទ្វារឲ្យខ្ញុំបន្តិចបានទេនេះពាក្យដើមរបស់វាគឺមូនលចំយ៉លតាមូនលចំយ៉លតាពាក្យដើមរបស់គេដែលយើងបកថាបើកទ្វារបន្តិចហើយយើងយកទៅបូកជាមួយនឹងទម្រង់អអាជូស៊ីកេតសយោមកទម្រង់ជួយនឹងតើអាចជួយបើកទ្វារខ្ញុំបន្តិចបានដែរឬទេឬក៏បានទេអញ្ចឹងក៏បានដែរគឺន័យដូចគ្នាទេហើយនេះគេប្រើទម្រង់មិញទៀតហ្នឹងណែយ៉លទ្រីលកេយោសំទោសនេះគឺយើងភ្លេចដាក់យ៉រដាក់រមកទៀត ភ្លេចដាក់នេះ 열어드릴게요 ខ្ញុំនឹងជួយបើកឲ្យណាបាទខ្ញុំនឹងជួយបើកឲ្យបាទខ្ញុំនឹងជួយបើកឲ្យនេះ 어드릴게요 នេះគឺស្មើនឹងឥឡូវមិញហ្នឹងពាក្យដើមមកវិញគឺ 열다 យើងបូកជាមួយនឹងទម្រង់ 어드릴게요 ស្មើនឹង 어줄게요 គឺដូចគ្នាក៏ប៉ុន្តែ 어줄게요 គឺអត់សូវគួរសមទេនេះគឺជាពាក្យគួរសមក៏ប៉ុន្តែយើងប្រើបានដូចគ្នាអូខេតទៅទៀតគេថា 책을 좀 찾아주시겠어요 តើអាចជួយរកសៀវភៅខ្ញុំបន្តិចបានដែរឬទេតើអាចជួយរកឬក៏តើអាចជួយស្វែងរកសៀវភៅខ្ញុំបន្តិចបានដែរឬទេអញ្ចឹងណានេះពាក្យដើមមកវាគឺពាក្យដើមមកគេគឺស្វែងរកសៀវភៅបន្តិចនេះចាប់ពីនេះមកនេះហ្នឹងហើយស្វែងរកសៀវភៅបន្តិចតែយើងបូកជាមួយនឹងទម្រង់កិរិយាសព្ទរបស់យើងមកអវេយ្យាករណ៍របស់យើងមកតើអាចជួយស្វែងរកសៀវភៅខ្ញុំបន្តិចបានដែរឬទេអញ្ចឹងណាអូខេយល់ទេណាបងប្អូននេះពាក្យដើមរបស់គេនេះ 책을 좀 찾다 ពាក្យដើមរបស់គេ 책을 좀 찾다 ពាក្យដើមវាយើងបូកជាមួយនឹងទម្រង់ 어주시겠어요 តទៅទៀតគេថាណែដាក់ពេចដាក់ណែណាអីវ៉ៃតោះគេថាណែ 알겠어요 បាទនឹងដឹងហើយបាទនឹងដឹងហើយគេនឹងយល់ព្រមគេដឹងហើយយ៉ាងគេបិទឲ្យអញ្ចឹងអូខេហ្នឹងហើយវេយ្យាករណ៍នេះគឺសូមបញ្ញជូនដល់អ្នកមិនទាន់យល់ច្បាស់អំពីកិរិយាសព្ទបូកជាមួយនឹង 어아 គឺ 어주시겠어요 주시겠어요 តើអាចជួយចុចចុចបានដែរឬទេយើងបូកបានតែជាមួយនឹងកិរិយាសព្ទទេណាបងប្អូននេះបើសិនជាចូលចិត្តការបង្រៀនរបស់ខ្ញុំបាទក៏សូមជួយគាំទ្រវីដេអូរបស់ខ្ញុំម្នាក់មួយមកហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់សិក្សាជាមួយនឹងខ្ញុំផ្ទាល់តាមអនឡាញឬក៏តាមសាលាផ្ទាល់នឹងតាក់ទង page របស់សាលាខ្ញុំតែម្ដងមកគឺខ្ញុំនឹងតាក់ទងទៅវិញនឹងចូលរៀនទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា។